Hello, Chef Anna. I'm home today. My day off. My Sabbath day. Well, I can't keep it Sabbath holy because today I am working to fulfill this order. Somebody online thought of that. Thought of that it would be nice to order a couple hundred of this egg rolls here. So I have not produced in my videos yet, but that's what I'll be doing the next few weeks. So,ថ្ងៃនេះខ្ញុំធ្វើសាយ៉មានគេកំង200សាយ៉ឥឡូវខ្ញុំលេខរួចអស់ហើយកំពុងពេញមូថ្ងៃនេះថ្ងៃសម្រាប់របស់ខ្ញុំក៏ប៉ុន្តែខ្ញុំមកសាយ៉អត់ភ្ញៀវតែខ្លះសួរខ្ញុំថាខ្ញុំចាស់ខ្មែរអរគុណឆ្លើយឲ្យណាថាខ្ញុំចាស់ខ្មែរក៏ប៉ុន្តែខ្មែរខ្ញុំវាមិនដើមមកពីខ្ញុំរស់នៅប្រទេសគេយូរហើយខ្លះសួរថាខ្ញុំរស់នៅទីណាឥឡូវខ្ញុំឆ្លើយឲ្យណាខ្ញុំរស់នៅសហរដ្ឋអាមេរិកហើយកាលខ្ញុំមកតាមស្រីជនភៀសខ្លួនកាលឆ្នាំ1973កាលនោះថាចំនួនសង្គ្រាមសិវិលក៏បានដែរកាលចំនួនបងប្អូនណាបើថាបងប្អូនមិនធ្លាប់លើវាជាសង្គ្រាមមួយដែលគួរឲ្យដាក់ស្លាប់បានខ្ញុំហើយនឹងពុកម្ដាយភ្លេចខ្លួនទៅនៅស្រុកថៃហើយដល់ឡែកពួកខ្ញុំដាក់ដំណងទៅស្រុកបារាំងក៏មិនតែដោយពួកខ្ញុំមានជំងឺពួកបារាំងគេអត់ទទួលបានជាដាក់ដំណងឡើងសារថ្មីមកសហរដ្ឋមានបងប្អូនជាច្រើនដែលឃើញវីដេអូរបស់ខ្ញុំនៅខ្ញុំធ្វើម្ហូបហ្នឹងខ្ញុំនិយាយជាភាសាខ្មែរភាសាអង់គ្លេសគេតែងតែក៏សួរខ្ញុំថា inbox ខ្ញុំថាខ្ញុំចេះខ្មែរទេដោយណាខ្ញុំប្រាប់ឲ្យខ្ញុំចេះខ្មែរចេះអក្សរដែរក៏ប៉ុន្តែយើងមកនៅស្រុកគេនេះខ្ញុំមកនៅស្រុកគេនេះបាន43ឆ្នាំហើយខ្ញុំមកតាំងពីខ្ញុំអាយុ17ឆ្នាំចឹងហើយបូកស្រុកទៅខ្ញុំមានអាយុ60ហើយនៅប្រទេសគេ33ឆ្នាំហើយហើយដែលខ្ញុំចូលទៅក្នុង YouTube ដើម្បីធ្វើម្ហូបនេះគឺគោលបំណងរបស់ខ្ញុំចង់បង្ហាញនៅសមត្ថភាពរបស់ខ្ញុំគឺខ្ញុំស្រឡាញ់ម្ហូបខ្មែរម្ហូបថៃក៏ខ្ញុំចូលចិត្តដែរម្ហូបលាវខ្លះម្ហូបបកៀងខ្លះក៏ប៉ុន្តែភាគច្រើនគឺនៅប្រទេសនៅញ៉ាំម្ហូបខ្មែរឡើយតែខ្ញុំរស់នៅប្រទេសគេខ្ញុំមានចំណែករឿងម្ហូបច្រើនម្ហូបជប៉ុន
hộp Thái, hộp Liam, hộp Khmer, hộp again, hộp Spanish. Đấy, ở bộ phim tao như thế chắc chắn. Đấy, đào dân miền Đông ra chơi, rừng thùng mà hộp, cứ bisa dân từ thùng mà hộp. Vì là phương nâng trong miền trong ban ấy thì cứ chia sẻ cái sự lành bậc nhom trong chạy đâm ra chặt đằng đấy xong swak mong ôn đã từng cho mà cùng được nông về thì cả bậc nhom akan serang đi ra